លោកជាយុវជនដែលបច្ចុប្បន្ននេះលោកអត់ទាន់មានអាយុដល់50ទេលោកត្រឹម45 46ទេបាទចឹងជាក្រុមយុវជនយើងគ្រប់គ្រងអាចខាតពិសេសលោកគ្រូអ្នកគ្រូពេញចិត្តដល់អត់ក្រុមយុវជនពេញចិត្តដល់អត់បាទពេញចិត្តសូមញ៉ាំមួយបាទអរគុណឥឡូវខ្ញុំនឹងវាចិត្ត70ហើយឃើញទេប៉ុន្តែរាជរដ្ឋាភិបាលទុកថាឲ្យជួយជាគេហៅថាជាស្នូលមួយគេថាចាស់ស្គាល់ផ្លូវក្មេងមានកម្លាំងឃើញទេចាស់ស្គាល់ផ្លូវក្មេងមានកម្លាំងបាទអញ្ចឹងគឺខ្ញុំចាស់នេះគាំទ្រធ្វើម៉េចឲ្យក្រុមយុវជនយើងដោយគាត់អរគុណគាត់ណារស់នៅក្នុងខ្មែរជាសាសនាមកអាយុចិត្តជាងនោះហើយអត់តមានគ្រួសារទេអត់តមានគ្រួសារទេសួរថាជនជាតិគេមកជួយយើងទេយើងអត់ទេអត់យើងសប្បាយណាស់ណែគេមិនជួយស្រុកគេគេមកជួយស្រុកយើងទេបាទសូមអរគុណដល់តមួយហើយបាទបាទសូមអរគុណណាស់ហើយគាត់បានត្រាត់ច្បាស់នៅសាលាជំនាន់ថ្មីវិទ្យាល័យតម្លៃកម្ពុជាសាស្ត្រស៊ីមហើយមិញហាក់ដូចជាកម្មវិធីលកលកោតិចមិនចាញ់របស់អូនទេសុំទោសណាគឺតែមេអីយ៉ាងចាញ់របស់អូនដល់ពេលមេក្តៅមកពីខ្លាចរបស់បែហ្នឹងអានេះបញ្ហាហ្នឹងពេលខ្លះយើងនិយាយពីនេះកុំឲ្យវាខុសខ្មែរអីអរគុណណាស់ចំពោះមេដាបដាសិស្សដែលមកទីនេះហើយកម្មវិធីដល់តាមពេលទុកទេដោយដំបូងយើងស្មានថាមួយមួយខាងបាច់ផ្កាទេតែដល់លេចចេញមួយទៀតអញ្ចឹងពីគិតថាលុយនៅកប៉ៅអស់ព្រោះមើលទៅមកវងគិតថាម្នាក់50000ម្នាក់7នាក់អស់ប្រហែលទេតែដល់មកវងទៀតឡើងនេះអាយ៉ាឯងមិនទេដូចសម្រាប់ចិត្តថា50000មកទីអស់លុយទៅតែមកចេញមកវងទៀតចឹងអត់អីទេមិនតាន់គេថានេះឈួតទេមិនចឹងណាអាចទៅរួចនេះជាបញ្ហាខ្ញុំមកនេះសូមកោតសរសើរស្មោះឲ្យគណៈគ្រប់គ្រងសាលាគ្រប់វិស័យទាំងអស់ដែលបានសហការគ្នាយ៉ាងល្អ។